ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញពីអាជីវកម្មមួយដែលប្រើដើមទុនមិនដល់1លានរៀលទេចាទាក់ទងមួយសម្ភារៈនៅក្នុងការធ្វើក្នុងនោះរួមមានចាចប់ជីកម៉ាស៊ីនខួងហើយនិងបថៅកំបិតចាអញ្ចឹងទាក់ទងមួយអាជីពនេះគឺលោកតាខាងក្រោយពីរអ្នកនេះគឺគាត់ចាមានជំនាញពិសេសនៅក្នុងការរលុយដោយចាប្រើសម្ភារៈតែប៉ុណ្្នឹងទេហើយដើមទុនគឺអត់ដល់1លានរៀលទេប៉ុន្តែគាត់អាចចារកចំណូលបានរៀងរាល់ថ្ងៃអញ្ចឹង តើអាជីវកម្មនោះអីគេនេះបងប្អូនគឺជារបងចាអញ្ចឹងនៅពេលដែលគាត់យកក្រាក់នេះខួងដោយម៉ាស៊ីនចូលទៅក្នុងដីក្នុងមួយថ្ងៃគឺគាត់អាចធ្វើបានច្រើនដើមខ្លាំងមែនទែនដែលអាចបានចំណូលផ្គត់ផ្គង់ដល់កូនចៅរបស់គាត់ចាអញ្ចឹងចៅគាត់ច្រើនណាស់ដែលគាត់ចិញ្ចឹមរាល់ថ្ងៃគឺអាជីវកម្មហ្នឹងចេញពីហ្នឹងតែម្ដង រហស្សនាមរបស់គាត់តាចិញ្ចឹមចៅណា នាមគាត់គឺតាចិញ្ចឹមចៅចាដោយសារតែគាត់ពីរអ្នកហ្នឹងគឺរកបានគឺដោតលើចៅទាំងអស់ម៉ាក់ប៉ារបស់ចៅគឺទៅរកស៊ីនៅក្រៅអស់ហើយអញ្ចឹងកន្លែងនេះចង់បញ្ជាក់ថាបងប្អូនយើងដែលគាត់មានកម្លាំងចាមានន័យថាគាត់មានកម្លាំងអាចធ្វើការបានមិនបាច់ទៅស្រុកគេយើងអាចរកស៊ីរបរនេះមានអ្នកកំងហោហែចាដោយសារអីគេរងថ្ងៃក៏អត់ដែរទៅទេចេញពីកន្លែងមួយទៅកន្លែងមួយពួកអីគេមើលឃើញស្នាដៃរបស់គាត់ធ្វើចាអញ្ចឹងគេ ចង់ធ្វើលបងកន្លែងណាគឺគេតាក់ទងរឿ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 ងអញ្ចឹងលួយចាយរហូតបានរហូតចាអញ្ចឹងមានតែប៉ុណ្្នឹងទេនេះឥឡូវគាត់ចាប់ដើមខួងហើយ ចាប់ដើមខ្ញុំបងអង្គការរួចអស់ហើយ អង្គការរួចហើយកង បាទបាទបាទ អូយល្អមែន ខ្ញុំរកស៊ីតែនឹងខុងធ្វើលបងនេះឯង ល្អមែនទេឲ្យមានដៃកងមួយ គាត់រហស្សនាមហៅតរុនតរុនគាត់ដើរទៅធ្វើរុនទេ តើធ្វើទៅរុននេះ រុនធ្វើដី តើធ្វើទៅរុនមកគាត់រុន រុនដី មកកងរុនមើលគាត់ខួងត្រាច់មួយចាំដាក់ត្រាច់មួយបាច់ សម្ភារៈយើងមានចបចេកម៉ាស៊ីនហើយខ្សែចបកាប់មានម៉ូតូដឹក បាទបីទៅបងប្អូនខុងជ្រៅពេកប្រយ័ត្នប្រគូលអត់ដួល គាត់ថាមិនដោះអាយដោះអាយមកសាច់ដូចក្លាកាសហ្នឹងបងប្អូនក្លាកាសសុំខ្មាស់ហើយ ចេញខុងជីងតិចឲ្យត មក ក្រឹប មកមកចាំមើលម៉ាក់មីដាក់បាទនេះ អូ អូដល់ ដល់កលៀនបាត់ហើយ ដល់កលៀន យ៉ាទេចិត្តចិត្តកំនេះ អូច្រើន ដល់ដល់កូនចេញដល់កូនចេញចិត្តច្រឡោតចេញឥឡូវយើងដាក់បកគោធំមួយទៅបកគោមេ ដាក់ដាក់គូមី គោមេអឺអឺលុចបាត់ អូលបាទតាមទៅអង្គបាទអាជំនាន់យូរនេះ ខ្លួនកូនខ្ញុំចូលផ្លោះមកបងមកចង់ចូលណាស់ ចូលទៀតហើយ ចេញរួចអត់កូន យ៉ា ចាឆ្លាតចេះប្រើបច្ចេកទេសតា បាទ អានហើយបាទប៉ុណ្ណឹងអឺ ហើយ អានេះនៅ យើងប្រើបកគោ នៅក្បាលទីពេលដាក់ដីមកវាទៀបដែរ ចា អាហ្នឹងមិនសូវជ្រៅខ្លាំងណា លុបលុបនេះចា បាទនេះបាទអូនទេ នោះដល់បកគោធំដាក់វែងមើលវែងទេក្បាលទៀត តោះទៅពុំរើអា វែងបន្តិចមក រើអាអានេះអានេះធំទៀត នេះអើយធំហ្មង ធំទេទៀតបង ខ្សែសម្រាប់បាទត អានេះទៅវាធំទេ កងថាថា បាទបាយមកស្រេចបាយបាទទៅហូបណាដាក់មួយថ្ងៃវល់ល្ងាចអត់តាណាទេបាទខ្សែខ្សែសិនខួងយើងមកអែមមកស្រីមអូខេដល់ពេលយើងដាក់បកគោចូលទៅបងណាមកដាក់បកគោចូលទៅគឺ កងគាត់ធំណាស់ហើយណែនៅតែអត់ស្រក់បាពុកទៀតណា អូសំខាន់ទៅសាច់ គេឲ្យនៅបានមេសឿបមួយ អនកិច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 ហេទៅកាត់ទៅ